លើកដៃសំពះកូនទាំងពីរសូមកូនអញ្ជលីលំអនសិរសីធ្វើអភិវន្តនកិច្ចក្រាបថ្វាយបង្គំព្រះមេត្តាបិតាលោកជាពុកទីចា ជាបុព្វទេវីជាព្រះព្រហ្មានិងជាព្រះអរហន្តរបស់កូន កូនពិតមានភ័ព្វមានបុណ្យមានវាសនាដ៏ខ្ពង់ខ្ពស់ដែលបានចូលមកជ្រកក្រោមរបបព្រហ្មវិហារធម៌ដ៏វិជ្ជតិជុំរបស់ព្រះមេត្តាបិតាពិធីកាត់សក់បង្កក់សេរីសំអាងកេសាកេសីបានមកដល់កូនសូមលំអរកាយគោរពថ្វាយបង្គំសូមខមាទោសនិងសូមអនុញ្ញាតអំពីលោកឪពុកអ្នកម្ដាយដើម្បីបានអង្គុយលើអាសនៈកៅអីដ៏ខ្ពង់ខ្ពស់កិត្តិយសដ៏សមប្រសើរទទួលសិរីសួស្តីនៅក្នុងពិធីនេះលោកអនុញ្ញាតឲ្យកូនរៀនបាន។